ៅចាស់ទៅចង់ជាប្រសិទ្ធក្នុងរដូវកាលដាច់ឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីអញ្ចឹងគឺមានប្រពៃណីលែងលូនតាក់លាក់កសែងអីនឹងចឹងទៅអានឹងជាប្រពៃណីជាវប្បធម៌របស់ខ្មែរយើងដែលត្រូវនាំគ្នាថែរក្សានាំគ្នាធ្វើកន្លែងហ្នឹងដែលយើងញ៉ាំងតែសេចក្តីតណ្ហាសេចក្តីស្រេកឃ្លានក៏ពិតមែនតែយើងធ្វើឲ្យជាប្រយោជន៍នៅក្នុងសង្គមកុំឲ្យបង្កើតនៅមហន្តរាយសេចក្តីវិនាសអន្តរាយដល់សង្គមនាំឲ្យសង្គមនឹងកើតកលយុគសពបែបសពយ៉ាងដោយសារយើងទាំងអស់គ្នាបើអានឹងប្រាច់តណ្ហារបស់ពុទ្ធបរិស័ទដែលកើតឡើងហើយយ៉ាងដូចក្នុងវេលាឱកាសនេះអស់លោកញោមញាតពុទ្ធបរិស័ទដែលខំចំណាយពេលវេលាខំមកស្ដាប់ធម៌ទេសនាទាំងចាស់ទាំងជារាទាំងជាទាំងឈឺត្រុតត្រមយ៉ាងម៉េចក៏ខំមកដើម្បីស្ដាប់នៅព្រះធម៌ទេសនាក្រេបយកនៅបញ្ញាស្មារតីញ៉ាំងខ្លួននឹងឲ្យរួចចាក់ទុកទាំងឡាយទាំងពួងណាសំខាន់ណាស់បើចង់តណ្ហានេះជាសមុទ្រដោតនៅក្នុងចិត្តរបស់សត្វទាំងអស់កាមភពរូបភពអរូបភពអត់មានសត្វណាគេចផុតទេត្រូវតែមានទាំងអស់និយាយពីកាមភពបានដល់អីបានដល់មនុស្សប្រែតអសរកាយដេរឆានទេវតា6ជាន់គឺគេចមិនផុតនៅអញ្ចឹងទេវតាក៏នៅមានតណ្ហាដែរញាតិញោមពុតបរិស័ទមិនមែនអស់មិនមែនជ្រះស្លាស់អំពីតណ្ហាហ្នឹងទេនៅតែចង់បាននៅតែមានតម្រេកត្រេកតអើចង់នេះចង់នោះមិនចេះចប់មិនចេះហើយបើចង់ព្រមដែននៃការកំណត់នៃការអប់រំចិត្តធ្វើយ៉ាងម៉េចឲ្យយើងមានព្រមដែនចេះអប់រំចិត្តឲ្យល្អប្រពៃនៅយ៉ាងដូចរឿងមួយខ្ញុំលើកមកបញ្ជាក់ប្រាប់ញាតិញោមពុទ្ធបរិស័ទមានបរិះម្នាក់នោះជាអ្នករោស៊ីជាអ្នកកោសក់ហើយមានបុតមួយទៀតហើយបរោះនឹងជាអ្នករោស៊ីសម្រាប់កោសក់សម្រាប់តបរីជាទេនិយាយពីបុតជាងអ្នកកាត់សក់ហ្នឹងឃើញបរីជាកុមារទាយកាលាជវីជាកូនស្នាយរបស់លាជវីហ្នឹងកើតសេចក្តីស្រឡាញ់ត្មងខ្ញុំបើកើតនៅសេចក្តីស្រឡាញ់ចង់បាននាងហ្នឹងយកមកជាភរិយាស្រាប់តែទៅដល់ផ្ទះវិញប្រាប់តែពុកថាឃើញកូនបរីជាលាជវីទីរកានឹងស្អាតណាស់ដូចទៅអក្សរអញ្ចឹងនិយាយពីស្អាតនិយាយពីល្អបើចង់ខ្ញុំចង់បាននាងនោះមកធ្វើជាភរិយាហើយអើនឹងតែកូនកូនចង់បានយ៉ាងម៉េចបើយើងជាអ្នកកាត់សក់និយាយពីឋានៈនឹងខុសគ្នាដាច់ហើយទៅយកគេជាឋានៈស្ដាច់គេមកធ្វើជាភរិយាធ្វើជាប្រពន្ធមិនកើតទេអត់កើតទេសំបីតែចូលក្នុងវាំងចូលដល់លបងវាំងហ្នឹងគេមិនឲ្យចូលផងអត់មានទូនាទីអត់មានភារកិច្ចតែកូននឹងនិយាយប៉ុណ្ណឹងហើយនឹងក៏មិនព្រមស្ដាប់ឪពុកដោយសារអីដោយសារតណ្ហាសេចក្តីប្រាថ្នាខុសបែបបបត់ណែកើតទុកទេតងាប់ទៅខ្ញុំកើតទុកទេតងាប់ទៅចឹងបានថាតណ្ហានេះធំធេងណាស់កាលណាបើយើងបណ្ដែតបណ្ដោយឲ្យចិត្តឲ្យខ្លួនរបស់យើងឲ្យសពសត្វរបស់នៅក្នុងខ្លួននឹងនឹកចង់បានវត្ថុដែលមិនគូបាននឹកចង់បានវត្ថុមិនដែលគូមិនចង់យកមកនោះគឺនាំឲ្យវិនិច្ឆ័យអន្តរាយធំធេងណាស់កាលណាបើយើងប្រាថ្នានៅវត្ថុកាមកិលេសកាមចង់ឃើញរូបល្អរូបហើយមិននឹងវាមិនបានមកកើតសេចក្តីចំណានសេចក្តីឈ្នានេះ
មិនចង់ឲ្យគេបាននៅសេចក្តីសុខសេចក្តីសប្បាយទេអាហ្នឹងហៅថាហួសមាត់ហួសបញ្ញារបស់ខ្លួនឃើញគេមានខ្លួនឯងមិនគិតខំសិក្សារៀនសូត្រមិនគិតខំស្វែងរកទ្រព្យរកវិជ្ជាមកដាក់ខ្លួនបែរជាចំណានឈ្នានេះធ្វើឲ្យគេនឹងមិនបាននៅសេចក្តីសុខសេចក្តីចម្រើននៅក្នុងគ្រួសារអានឹងសំខាន់ណាស់ដែរអស់លោកញោមញាតិពុទ្ធបរិស័ទហើយអារឿងអិច្ឆាសេចក្តីចំណានសេចក្តីឈ្នានេះចងគំនុំគុំអាឃាតកើតឡើងចង់បង្ហាញអំពីមហតរិទ្ធចង់បង្ហាញអំពីអញមានអាចមានស័កធំសពបែបសពយ៉ាងហ្នឹងវានេះហើយចង់ប្រទេសលើពិភពលោកទាំងអស់កាលណាបើមានសេចក្តីអិច្ឆាសេចក្តីចំណានសេចក្តីឈ្នានេះចង់បង្ហាញសាច់ដុំដាក់គ្នាវានេះហើយពិភពលោកណាស់ញាតិញោមពុទ្ធបរិស័ទបានចង់ឲ្យបានប្រពុទ្ធសាសនាយើងប្រទេសលើពិភពលោកទាំងអស់ត្រូវតែមានសាសនាសម្រាប់សារណៈជាទីពឹងទីរលឹកចង់សំខាន់ណាស់កាលណាបើមនុស្សមានបញ្ហាមានកង្វល់ដោះស្រាយមិនចេញរកពធសារពធពធនឹងជាបញ្ញាជាអាវុធមួយសម្រាប់ដោះស្រាយនៅបញ្ហាទាំងសង្គមទាំងគ្រួសាររបស់ខ្លួនបានស្រួលហ្នឹងកាលណាបើគ្មានការស្ដាប់ធម៌កាលណាបើគ្មានសាសនាអប់រំទេសង្គមនិងគ្រួសារនឹងវិនាសអន្តរាយតាមរូបភាពសពបែបយ៉ាងទាំងអស់ហ្នឹងញាតិញោមពុទ្ធបរិស័ទចង់បានពពុទ្ធសាសនានៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងដើរតួសំខាន់ណាស់សម្រាប់ពលរដ្ឋទាំងអស់តកតងនឹងការអប់រំសិលធម៌ក៏មានពពុទ្ធសាសនាតកតងនឹងការអប់រំមនុស្សចាស់ជរាត្រុតត្រោមក្រំគ្រាចិត្តដល់សេចក្តីស្លាប់ហើយក៏ត្រូវការពពុទ្ធសាសនាទៅពយលថាកុំអោយភ័យកុំអោយតក់ស្លុតដោយព្រះមហាសរិសំពួរលោកលើកឡើងអញ្ចឹងថាកុំអោយតក់ស្លុតនឹងសេចក្តីស្លាប់ថាមនុស្សសត្វទាំងអស់កើតមកកិច្ចផុតអំពីសេចក្តីស្លាប់នឹងឯងកិច្ចមិនផុតអំពីមរណៈនឹងទេបើចឹងជាច្បាប់ជាក្រិតក្រមរបស់ធម្មជាតិធ្វើយ៉ាងម៉េចកុំតក់ស្លុតខំធ្វើខ្លួនឲ្យប្របីបើមិនទាន់មានសល់ទេធ្វើខ្លួនឲ្យមានសល់មកចូលខាងដើមវិញតណ្ហានឹងយកអីទៅគឺយកសល់កុំឲ្យប្រាថ្នាចង់បានធ្វើខ្លួននឹងឲ្យជាអ្នកមានសល់សល់5ក្តីសល់8ក្តីតាមកាលៈទេសៈតាមសម័យកាលបើយកសល់ណាមួយបានក៏យកទៅសល់5ក៏យកទៅសល់8ក៏យកទៅសល់10ក៏យកទៅអីសល់នឹងមិនប្រកាន់វ័យប្រកាន់វណ្ណៈទេក្មេងតិចតិចយកសល់មកកើតវោវោក្មេងយកសល់ទៅគេលែងស្រឡាញ់ឯងតើអូអ្នកមានសល់អ្នកមានធរអ្នកមានអាទៅវត្តឃើញទៅវត្តថ្ងៃសល់ពេញបាវស្រីហូលប្រមងអាវប៉តិចលែងមានគេស្រឡាញ់សម័យឥឡូវស្រីលើលិចក្រោមផងញោមនោះចេះតែកត់ចេះតែភ័យថាអត់ទេអាននៃសង្ឃនៃការត្រត្រងសល់បងប្អូននៅតណ្ហាមិនអោយក្រោតមិនអោយស្រេកមិនអោយឃ្លានដោយសារយើងមានសិលជាប់សិលនៅក្នុងខ្លួនគឺសិល5នឹងឯងជាសិលធម៌ឬក៏តាមសិទ្ធិមនុស្សគេហៅថាអីគេហៅថាច្បាប់រដ្ឋធម្មមនុស្សអញ្ចឹងទៅចែងសម្រាប់គ្រប់គ្រងសម្រាប់អោយមនុស្សសត្វទូទៅទាំងអស់ហ្នឹងគោរពប្រតិបត្តិដឹងចាស់ទុំទាំងអស់តែឥឡូវនេះអត់បានទេឆ្លងតភូមួយមានបនចូលភូមួយវាយគ្នាផ្អើលដោយសារអីដោយសារសេចក្តីចំណែនសេចក្តីឈ្នានេះច
ង់បង្ហាញភូមិអញនឹងខ្លាំងណាស់មានសតនៈជើងកាងភូមិអញនឹងលយណាស់សតនៈនឹងខ្លាំងខាងវៃខាងកាប់ខាងចាក់នេះកន្លែងហ្នឹងញាតិញោមពុទ្ធបរិស័ទគូតែយល់គូតែផ្សព្វផ្សាយសូមអនុមោទនាសន្ហាលោកព្រីបានអាវត្តណាចង់ស្រួចបំផុតហុំបរនីចាក់ទុំលុងសัตว์គ្រប់គ្រប់គ្នាឲ្យរងវេទនីក្រំក្រេចិត្តតណ្ហានេះតងសត្វណារេតប៉ុនទៀងវិបត្តិបើចង់សុខខ្លួនត្រូវកំចាត់នោះតែបសពសត្វជូតណិបចំណែកអិច្ឆាកាច្រណែនទុកធំមើលសែនពីបិណ្ឌបានព្រៀបដូចអាគីឆាបឆេងក្តៅហុងប្រមាណគ្មានលហើយឡើយសូមអនុមោទនាThank you.
ជាកិច្ចបន្តអនុញ្ញាតឲ្យខ្ញុំគណៈអាត្មាភាពធ្វើនិគមវចនៈនៅខ្លឹមសារដែលព្រះសារីសម្ភារអេងផល្លាបានសម្ដែងអំពីមច្ចុនិងជរាតោងក្របសង្កត់ទាំងចោមរូបសត្វលោកនិងព្រះមហាញាណរកតោពេញសផលបានអធិប្បាយពន្យល់អំពីតណ្ហានិងអិច្ឆាជាសជាភ្លើងឆេះណាតាមពិតចេតសិកទាំង4នេះណាតណ្ហាអិច្ឆាទាំងពីរនេះហៅថាចេតសិកណាមច្ចុនិងជរាហៅថាកិលេសណាធម៌ទាំង4នេះណាមានសារៈសំខាន់ហើយសេចក្តីអធិប្បាយនឹងជ្រៅណាលោកម្ចាស់ទាំងពីរអង្គលោកខំប្រឹងខ្នះខ្លែងជាមួយគ្នាមុននឹងអធិប្បាយធ្វើជានិគមវចនៈចំពោះមច្ចុរាជជរាតណ្ហានិងអិច្ឆាទាំងនេះឆ្លៀតពេលនេះសូមគាំទ្រទៅនឹងប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់អាដាមទេសរដ្ឋមន្ត្រីដោយឲ្យធម្មកថាគ្រប់ព្រះអង្គណាទាំងជាកម្រិតថ្នាក់មេគុណអនុគុណក៏ដូចជាបរិជាគណៈនិងបច្ចាតិកាដែលលោកប្រធានធរទេសនាគាត់បីលើកយកនៅបញ្ហាសង្គមបច្ចុប្បន្នភាពនៃសង្គមយកមកបំភ្លឺដល់ប្រជាជនតាមរយៈធរទេសនាពីព្រោះធរទេសនានេះយើងចាក់ផ្សាយតាមវិទ្យុនិងទូរទស្សន៍ដូច្នេះជាប្រព័ន្ធអប់រំក្រៅប្រព័ន្ធប៉ុន្តែជាប្រព័ន្ធអប់រំផ្លូវការប៉ុន្តែក្រៅប្រព័ន្ធអ្ហ្មីបានថាក្រៅប្រព័ន្ធបើគេបើកចំទៅគេចាប់អារម្មណ៍ស្ដាប់ទៅស្ដាប់ទៅណាបើគេមិនស្ដាប់ទេគេដោប៉ុះទៅក៏ដោទៅហ្នឹងធ្វើម៉េចទេណាប៉ុន្តែយើងផ្សព្វផ្សាយជាផ្លូវការហើយណាក្នុងនោះគឺកំណត់បដូចផ្ដើមរបស់សម្ដេចនាយករដ្ឋមន្ត្រីអាដាមទេសរដ្ឋមន្ត្រីលោកជាផលិតករជាយន្តកររុញផលិតនៅកម្មវិធីនេះឲ្យដើរឥឡូវបានដើរហើយប៉ុន្តែជាប្រព័ន្ធអប់រំប្រយោលប្រធានជាក៏បានហើយក្នុងនោះក៏វេទិកានេះសូមអំពាវនាវផងដែរដល់យុវជនយុវនារីជាពិសេសមិនតែយុវជនយុវនារីយុវចាស់ក៏ដោយណាណាក៏សូមកុំប្រើប្រាស់គ្រឿងញៀនគ្រឿងស្រវឹងគាត់ថាមកបាយបានឆ្ងាញ់បាយសម្រានលក់ស្រួលសរសៃចកេះអីឲ្យវាស្រួលហើយបានហើយអញ្ចឹងសូមជៀសវាងណាព្រោះអាហ្នឹងតកាណាចូលទៅនឹងវាបាត់ស្មារតីវាបាត់ស្មារតីហើយវាក្លាហានអានឹងប្រវត្តិនឹងមានតាំងពីមុនព្រះទេរឿងហ្នឹងវាសប្បាយណាស់ក្លាហានណាស់ណាគេហៅប្រវត្តិស្រាហ្នឹងណាប្រវត្តិស្រាហ្នឹងហើយឱកាសនេះផងដែរគឺសប្បាយរីករាយណាស់
ហើយឥឡូវផ្លូវលំជនបត់ហ្នឹងកន្លែងខ្លះហ្នឹងក៏វាមានលបឡែកស៊ូទៅហើយដែរហើយក៏ពីមុនតែទៀសគោទេដើរហុយជាទៀសសេះអីសុបាយស្រួលហ่ะប៉ុន្តែឥឡូវតាមជនបត់ហ្នឹងសត្រីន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 ពីរនាក់អាផ្លូវតូចហើយគាត់មានដាក់3ម៉ូតូទៅចឹងទៀតសាសងគ្នាណាបើមិនសាសងទេហ្នឹងអាខែហ្នឹងឱកាសមាសឱកាសពេជ្រប៉ះគាត់ហើយបាតគ្នាជុំការព្រុះធ្លាក់ស្រែចឹងទៅអាហ្នឹងធ្លាក់ស្រែមិនអីទេចុះបើធ្លាក់កដាខ្នល់គេមកពីក្រោយហ្នឹងទៅណាហ្នឹងហើយណាទៅណាឱកាសសបាយវាคล้ายទៅជាឱកាសមិនសបាយទេប្រសាសសម្ដេចនាយករដ្ឋមន្ត្រីលោកអាសារំលឹកណាស់រឿងហ្នឹងឱកាសម្ដងដងសបាយកុំយកវេទិកាសំបាយនឹងឲ្យคล้ายទៅជាវេទិកាទឹកភ្នែកអញ្ចឹងសូមផ្ដាំទៅយុវជនហើយក៏សូមអបអរសាទរនិងសរសើរដែរគណៈកម្មការអង្គសង្ក្រានឃើញលេងលបែងខ្មែរបានច្រើនណាស់ប៉ុន្តែសូមពៀវនៀវឲ្យគ្រប់តាមមូលដ្ឋានទាំងអស់ទូទាំងប្រទេសតាមខេត្តតាមនិយមតាមនិគមតាមប្រពៃណីដែលនៅមានលបែងប្រជាប្រិយនោះចាស់ទុំដែលនៅសេះសសូមមេត្តាជួយដឹកនាំលេងទុកបន្សល់ទុកលេងថ្ងៃនឹងបន្សល់ទុកឲ្យក្មេងជាន់ក្រោយឲ្យចាំឲ្យចេះដឹងថានឹងហើយ